សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដោយអត់បងប្អូនភ្ញាក់ផ្អើលខ្លាំងក្រោយរូបថតព្រះច័ន្ទប៉ុន្មានសន្លឹកដែលមើលទៅហាក់បីដូចជាមុខមនុស្សអញ្ចឹងមានការភ្ញាក់ផ្អើលជាខ្លាំងនៅក្នុងបណ្ដាញសង្គម Facebook ដោយសារតែរូបភាពព្រះច័ន្ទប៉ុន្មានសន្លឹកដែលមើលទៅហាក់បីដូចជាមុខមនុស្សនេះបើយោងតាមគណនី Facebook ដែលមានឈ្មោះថាការកាសំ កណេនៃនេះបានប្រាប់ឲ្យដឹងថានេះរូបថតព្រះច័ន្ទដែលពួកម៉ាក់ខ្ញុំថតកាលពីម្សិលមិញទោះមើលមួយភ្លែតឬមើលយូយូក៏នៅតែឃើញដោយរូបបុរសម្នាក់ដែលសម្លឹងមកដោយកំហឹងអញ្ចឹងតើអ្នកទាំងអស់គ្នាមើលឃើញយ៉ាងណាដែរចាតាមរយៈរូបភាពនេះឃើញថារូបដែលថតទៅលើផ្ទៃមេឃឃើញដូចជាមុខមនុស្សអញ្ចឹង ដោយរង្វង់ព្រះច័ន្ទដូចជាកែវភ្នែងដែលហាក់បីដូចជាសម្លឹងមកក្រោមដូចជាមានកំហឹងហើយតាមរយៈរូបភាពនេះអ្វីដែលយើងឃើញដោយទម្រង់មុខនោះគឺដោយសារតែមានកែវភ្នែងចិញ្ចើមនិងច្រមុះតើបងប្អូនទាំងអស់គ្នាមើលឃើញយ៉ាងដូចនេះដែរឬទេមិនដឹងថានេះគឺជាមូលហេតុអ្វីបានជារូបព្រះច័ន្ទបែរជាចេញជាមុខមនុស្សដែលមានកំហឹងបែបនេះនោះទេ បើសិនជាតាមអបិយជំនឿបងប្អូនមួយចំនួនបានលើកឡើងថាពិភពលោកកំពុងតែជួបបញ្ហាជំងឺបែបនេះតែងតែមានអភូតហេតុប្លែកៗកើតឡើងមែនហើយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា